សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតង់ជាមួយនឹង horizontal or vertical dimension គឺជាធូរមួយប្រើដើម្បីធ្វើការវាស់ប្រវែងទៅលើអង្កត់ឬក៏ជ្រុងរបស់ object ដែលមានលក្ខណៈស្របគ្នាជាលក្ខណៈប្រឈរឬក៏ជាលក្ខណៈផ្ដេកអញ្ចឹងយើងចូលទៅបង្កើត object មួយឥឡូវខ្ញុំចូលទៅបង្កើតចតុកោណកែងមួយបែបនេះអូខេអញ្ចឹងឧបមាថាខ្ញុំចង់ធ្វើការវាស់ប្រវែងពីអង្កត់នេះក៏បានឬក៏យើងហៅថាជ្រុងនេះមកជ្រុងនេះអញ្ចឹងជ្រុងពីរហ្នឹងគឺវាស្របគ្នាចឹងខ្ញុំចូលទៅ click សកត់នៅកន្លែងនេះមកដើម្បីធ្វើការចូលទៅរក tool ហ្នឹងនេះ tool ឈ្មោះថា horizontal or vertical dimension ហើយយើងបន្លែងម៉ៅមកហើយយើង click ហើយអូសមកជ្រុងទី2ថ្មីវា snap ជាប់របៀបនេះហើយយើងលែងហើយយើង move cursor ឡើងទៅលើឬក៏ចុះក្រោមបន្តមកទៀតគឺយើងឥឡូវខ្ញុំដាក់ទៅនេះចុះខ្ញុំ click កន្លែងនេះដើម្បីធ្វើការតម្លាក់វាអញ្ចឹងឥឡូវខ្ញុំ zoom វាធំយើងឃើញនៅកន្លែងនេះគឺវាបង្ហាញអំពីប្រវែងរវាងអង្កត់នេះមកអង្កត់នេះហើយយើងត្រូវចាំថាអង្កត់ហ្នឹងគឺវាស្របគ្នាឥឡូវខ្ញុំចូលទៅមួយទៀតខ្ញុំចូលទៅវាស់ប្រវែងពីប្រវែងជ្រុងនេះមកជ្រុងនេះហើយយើងឃើញថាជ្រុងពីរហ្នឹងគឺវាស្របគ្នាទើបអាចយើងប្រើប្រាស់ទៅលើ tool នឹងបានអញ្ចឹងយើងគ្រាន់តែយើង click ទាញអូសវាមកភ្ជាប់ជាមួយនៅខាងក្រោមមកវា snap ជាប់របៀបនេះហើយយើងបន្លែងហើយយើង move cursor របស់យើងមកខាងក្រៅក៏បានឬក៏មកខាងនេះក៏បានហើយយើង click មួយទៀតដើម្បីធ្វើការតម្លាក់វាឬក៏យើងនិយាយហៅថាផ្ដាច់វាមកអូខេអញ្ចឹងគឺវានឹងបង្ហាញអំពីចម្ងាយរវាងជ្រុងនេះហើយនិងជ្រុងនេះវាប្រាប់អំពីប្រវែងហើយសម្រាប់ការប្រើប្រាស់គឺវាដូចឥឡូវមុនដែរគឺដូចជាការដូរ style ការដាក់ទំហំអីគឺវាមានដូចគ្នាឥឡូវខ្ញុំដាក់វាប៉ុណ្ណេះចុះអញ្ចឹងខ្ញុំគិតថាមិនពិបាកទេតើតូនជាមួយនឹងការប្រើប្រាស់ទៅលើ horizontal ហើយនិង vertical dimension គឺជា tool ប្រើដើម្បីធ្វើការវាស់ប្រវែងជ្រុងរបស់ object ដែលស្របគ្នាអញ្ចឹងសូមអរគុណសូមជម្រាបលា